ខ្ញុំបានមកដល់អាគីមលហើយគឺខ្ញុំនឹងមកធ្វើ vlog មួយនឹង bro 18 8ហើយនៅសមាជិកថ្មីម្នាក់ទៀតគឺ bro mark well ទីទៀតក៏ចេញមកចាំគាត់ទីទៀតកន្លែងជួប ខ្ញុំបានលេខរៀងទី62 62អញ្ចឹងមកមួយប្រូមអើអូខេអញ្ចឹងមករកឯកន្លែងអីគួយសិនសំគួយសិនឡើងខ្ញុំកំងនេះញ៉ាំរួយហើយតិចទៀតបង្កេះលើកឲ្យអញ្ចឹងសំស្កប់វីដេអូប៉ុណ្ណឹងសិន ខ្ញុំឡើងនឹងគឺកោការបានមកដល់មុនអញ្ចឹងរបស់ដែលខ្ញុំកំងប្រហូបគឺអត់មានការទេតែខ្ញុំខិតអានេះចាញ់មួយព្រោះខ្ញុំផាត់បានដល់នេះអេអេអេគឺយកកំបិតបួនដាក់ខ្លួនកែវទៅអូខេហ្គាយឥឡូវនឹងរបស់ញ៉ាំបានមកដល់ហើយនេះមកព្រោះមកវ៉ែលហើយឥឡូវមកមកខ្ញុំលើមកវ៉ែលគឺញ៉ាំទៀតអូខេក៏ធ្វើបន្លំដែរខ្ញុំទៅទៅកែចំណែកអូខេដល់ឥឡូវនឹងខ្ញុំ ឡើងខ្ញុំមកអីអស់ហើយអញ្ចឹងមួយប្រូមកវ៉ែរៀបចេញទៅវិញហើយខ្ញុំចេញទៅវិញហើយឥឡូវ យ៉ាណាអស់គ្នាវីដេអូនឹងមានតែប៉ុណ្្នឹងហើយឥឡូវនឹងខ្ញុំចេញទៅផ្ទះវិញហើយ ជាមួយនឹងប្រូ18 ប្រូមកវ៉ែលអញ្ចឹងកាត់ពងយំតោអញ្ចឹងខ្ញុំបាន Fii La Go ហើយអ្នកនរគ្នាជួបគ្នានៅវីដេអូក្រោយទៀតបាយបាយ